ជីវិតកំពុងរស់នៅមានតែបច្ចុប្បន្នប៉ុណ្ណោះដូចនាឡិកាដែលដើរមានកិច្ចមាននេតិតែក្នុងបច្ចុប្បន្នដូចគ្នាដូច្នោះឯងក្រោតឲ្យតិចចុះអភ័យឲ្យច្រើនលោភៈថយចុះលះបង់ឲ្យច្រើនគិតរឿងជីវិតថាមិនល្អឲ្យតិចចុះគិតថាត្រឹមតែបានរស់នៅប៉ុណ្ណឹងគឺល្អណាស់ហើយនៅអ្វីៗល្អច្រើនទៀតមានទានសិលនិងព្រះត្រៃសរណគមជាដើមបើគិតបានធ្វើបានដូច្នេះសំបីមានប្រាក់តិចក៏មានសេចក្តីសុខច្រើនដែរព្រោះសុខចិត្តផ្លូវនៃជីវិតរស់នៅយ៉ាងណាគឺយ៉ាងមានសេចក្តីសុខគឺការធ្វើជីវិតនេះឲ្យរស់នៅដោយងាយបន្ថយសេចក្តីសង្ឃឹមអំពីអ្វីៗដទៃដោយមានការជឿជាក់ចំពោះទីបំផុតនៃផ្លូវដើររបស់ខ្លួនគ្រប់វិញ្ញាសាដែលបានដាក់ចុះមកក្នុងជីវិតប្រចាំថ្ងៃមានចម្លើយតែម្យ៉ាងគឺសូន្យចាអត្តាដែលមានការមិនកង្វល់ជារង្វាន់នៃបរិញ្ញារឿងល្អជោគល្អការងារល្អមនុស្សល្អគ្រួសារល្អសុខភាពល្អមិនស្មើនឹងចិត្តល្អនៃខ្លួនឯងឡើយមនុស្សយើងច្រើនមើលរំលងចិត្តល្អនេះណាស់ព្រោះចង់បានល្អដតីក៏ជាបច្ច័យនៃចិត្តមិនល្អទើបក្រវល់ក្រវាយមានសេចក្តីសោកតិចមានទុក្ខច្រើននៅពេលដែលយល់ច្បាស់ឡើងថាសេចក្តីសោកគឺនៅនឹងចិត្តយើងដូច្នេះការរងចាំអ្វីៗក៏ត្រូវងាកមករោគទីបបញ្ចប់ផងដែរព្រោះវត្ថុសម្បត្តិឲ្យសេចក្តីសុខស្មើនឹងរបស់ខ្ចីគេត្រឹមមួយគ្រាប៉ុណ្ណឹងឯងមានតែមិត្តសម្បត្តិធម្មសម្បត្តិនិងនិព្វានសម្បត្តិប៉ុណ្ណោះដែលជាទីសង្ឃឹមឲ្យកម្លាំងចិត្តឲ្យសេចក្តីសុខស្ងប់ជាអមតៈកុំជាមនុស្សពូកែតែខ្វះទឹកចិត្តត្រូវជាមនុស្សធម្មតាជាមិត្តមានទឹកចិត្តមិនគិតតែពីខ្លួនឯងមេអំបៅស្អាតល្អឆើតឆោមលោមពួរក៏ធ្លាប់ជាដង្កូវគួរខ្ពើមកពីមុនដែរមនុស្សយើងត្រូវអាស្រ័យការសិក្សាបដិបត្តិតាមព្រះធម៌ដើម្បីបាននៅវិវឌ្ឍនាការអំពីគួរឲ្យខ្ពើមទៅជាគួរឲ្យគោរពស្រឡាញ់វិនិច្ឆ័យរឿងគេខ្នាញ់គ្នារាល់ថ្ងៃដួងចិត្តហាក់ខ្សាយប្រឡាយអាត្មាវិលរោគប្រធัวបរិសុទ្ធថ្លៃថ្លាទើបបានយល់ថាខាតពេលព្រោះល្ងងតើអ្នកដតីប្រៀបអ្វីប្រធัวមួយផ្លេតក៏ល្អប្រធัวទ្រូទ្រង់ចិត្តខ្ពស់ត្រដែតស្ងប់ល្អផលផង់តិដ្ឋិត្រូវត្រង់កំពង់សីលាវិនិច្ឆ័យខ្លួនឯងប្រជែងកិលេសចិត្តមិនក្តៅឆេះចេះធัวធម្មតាអហិង្សកៈហរតិករុណាបុះលះតណ្ហាទុក្ខាចប់ហោង